ជននៅពេលបច្ចុប្បន្ននេះយើងឃើញថាដោយសារថាបច្ចេកវិទ្យាទំនើបអញ្ចឹងបងប្អូនប្រជាប្រដ្ឋយើងអាចទាញផលប្រយោជន៍ពីបច្ចេកវិទ្យាទំនើបនេះនៅក្នុងការប្រកបរបររកទទួលទានសម្រាប់ជីវភាពប្រចាំថ្ងៃហ្នឹងក៏បានច្រើនដែរអ្វីដែលយើងសង្កេតឃើញនៅពេលបច្ចុប្បន្នតាមរយៈបណ្ដាញទំនាក់ទំនងសង្គមផ្សេងៗជាពិសេស Facebook នឹងតែម្ដងដែលជាភាពមួយដែលល្បីនោះគឺបងប្អូនយើងបានទាញយកផលប្រយោជន៍ពី Facebook នេះតាមរយៈការលក់ផលិតផលបាទការលក់ដូរអ្វីផ្សេងផ្សេងហ្នឹងគឺគាត់លក់នៅតាមផេកតាមគេហទំព័ររបស់ពួកគាត់ហ្នឹងហើយមានការផ្សាយផ្ទាល់គេ live គេអីចឹងណាបាទតាមប្រព័ន្ធ online ហ្នឹងបាទឬក៏តាម YouTube អីផ្សេងផ្សេងហើយប្រាក់ចំណូលរបស់ពួកគាត់ហ្នឹងគឺរកបានច្រើនគួរសមដែររកបានច្រើនគួរសមអ្នកស្រីហតណៃហ៊ួយដែលគាត់មកពីខាងត្បូងឃ្មុំហ្នឹងបានប្រាប់អ្នកសារព័ត៌មាន BTV នៅថ្ងៃ28កក្កដាថាការ live លក់ផលិតផលនៅតាម Facebook របស់អ្នកស្រីគឺបាននឹងកំពុងបង្កើតភាពងាយស្រួលជាច្រើនពិសេសហ្នឹងគឺអាចរកចំណូលបានយ៉ាងងាយស្រួលនិងមិនចាំបាច់ធ្វើការងារចាក់ចេញពីផ្ទះបាទទៅធ្វើការនៅឆ្ងាយឆ្ងាយនោះទេចាសម្រាប់ការលក់អនឡាញហ្នឹងអើយដូចជាអត់សូវមានការផលវិបាកដែរបងដោយសារយើងមានការផ្សព្វផ្សាយទលំទលាយហើយពេលដែលយើងផុសទៅគឺណាគេអត់ទិញយើងនៅតាមឆាតទេតែគេមកទិញដល់កន្លែងអញ្ចឹងណាការអ្នកខ្លះទៅគេមកទិញគេទិញតាមឆាតឲ្យផ្ញើតាមខែតាមអីបានអញ្ចឹងណាបងត្រីដែលប្រកបរបរលក់ផលិតផលអនឡាញនេះដែរបានដឹងថាការបង្កើតអាសយដ្ឋានផ្ទាល់ខ្លួននៅតាមប្រព័ន្ធអនឡាញពិសេសនៅតាម Facebook និង YouTube ជាដើមដើម្បីផ្សព្វផ្សាយនិងឡាយលក់ផលិតផលឲ្យក្រុមហ៊ុននានាគឺអាចរកចំណូលបានពី500ទៅ1000ដុល្លារហើយបើគេពូកែនៅក្នុងការនិយាយនិងពូកែដឹកជញ្ជូនឲ្យភ្ញៀវទៀតនោះគឺអាចរកចំណូលបានរហូតដល់ទៅ2000និង3000ដុល្លារនោះនិយាយពីប្រព័ន្ធអនឡាញគឺស្រួលខ្លាំងដោយសារយើងអត់ចំណាយដើមទុនច្រើនដោយសារអីផលិតផលមានច្រើនមុខអញ្ចឹងយើងអាចយកត្រឹមតែ10មុខយកមកអើយធ្វើការផុសនៅតាម Facebook Live តាម Facebook ក៏យើងអាចទទួលកម្រៃបានច្រើនពីផលិតផលអញ្ចឹងណាចា៎ហើយងាយស្រួលដោយសារអីគាត់អាចមើលឃើញច្រើនពីអ្នកដែលគាត់ចូលមើលអញ្ចឹងយើងមានបង្កើត page គឺគាត់អាចចូលមើលច្រើនជាមួយនឹង video live របស់យើងអញ្ចឹងទៅយើងអាចរកប្រាក់ចំណូលទៅតាមនឹងដែរអញ្ចឹងហើយมันធ្វើការហត់ឬថាដើរត្រូវការត្រូវណែនាំគេផ្ទាល់ផ្ទាល់យើងគ្រាន់តែអង្គុយឡាយនៅក្នុងកន្ទប់យើងមានសិនជាអីចឹងទៅគឺងាយស្រួលខ្លាំងហ្នឹងបើប្រៀបធៀបពីមុនហ្នឹងឥឡូវខ្ញុំឡើងជា depo រៀងធំតិចអញ្ចឹងចំណាចំណូលរបស់ខ្ញុំឥឡូវនេះវាចូល10000ក្នុងមួយខែអញ្ចឹងណាចាបើពីមុនចាប់ដើមដំបូងគឺត្រឹមតែ500ទៅ1000ដុល្លារក្នុងមួយខែចាបើខ្ញុំប៉ាន់អត់ត្រូវទេបងវាអត់ទៀងនិយាយចំហ្មងចាវាអត់ទៀងដោយសារវារួមទៅផលិតផលយើងវាក្រៅខ្លាំងពេកដល់ពេលអញ្ចឹងគឺអត់មានអីវ៉ាន់សម្រាប់ថាម៉មម៉មអីអត់មានអីវ៉ាន់ស្តុកឲ្យកូនក្រុមទេហើយក្រុមមួយខែមួយខែអាចជា100000ហ្មងតែតាំងពីខ្ញុំចាប់ចូលជាតំណាងឥឡូវលឿមឡើងជា depo ហើយចាចាខ្ញុំ depo ផ្សារឈូវ៉ាឈូវ៉ាមួយចាខ្ញុំឡើងជា depo គឺខ្ញុំមានលុយកាន់នឹងដៃហើយខ្ញុំអាចធ្វើអីធ្វើបានដល់ខ្លួនឯងបានដោយមិនបាច់ពឹងពីស្វាមីទៀតចាយំទៅយើងអាចចែករំលែកការងារធនស្រាពីស្វាមីបានចឹងថាលើសគាត់ទៀតឥឡូវគាត់ធ្លាប់ថាអនឡាញសាកលក់មើលដល់ពេលហើយឥឡូវគាត់មកជួយដឹកអីវ៉ាន់ខ្ញុំវិញតែថាអត់មានអ្នកជួយដឹកពេលឡាយលក់យើងនិយាយពីអត្ថប្រយោជន៍ផលិតផលនីមួយនីមួយចាហើយពេលទៅគឺខ្ញុំមានអតិថិជនស្គាល់ខ្ញុំច្រើនតាមរយៈការអនឡាញ
ចាប្រិមត្តទស្សនិកជនឃើញថានេះគឺជាអត្ថប្រយោជន៍មួយសម្រាប់ការប្រើប្រាស់នៅបណ្ដាញសង្គមបើដែលថាពួកគាត់ប្រើដើម្បីរកចំណូលតាមសុបាយសុចរិតណាគឺមិនធ្វើឲ្យប៉ះពាល់ទៅដល់សិលធម៌នៃការរស់នៅប៉ះពាល់ទៅនឹងច្បាប់ទម្លាប់ផលិតផលដែលគាត់លក់គឺជាផលិតផលសូមឲ្យមានការធានានិងមានគុណភាពមានស្តង់ដារត្រូវមិនប៉ះពាល់ទៅដល់អ្នកប្រើប្រាស់ហើយអ្វីដែលយើងចាប់អារម្មណ៍នឹងគឺបានន័យថាបច្ចុប្បន្នស្ត្រីមេផ្ទះរបស់យើងគាត់អាចរកជួយចំណូលបានក្នុងគ្រួសារគាត់នៅផ្ទះគាត់មើលថែទាំកូនក៏ទុកដាក់របស់របរក្នុងនាមជាស្ត្រីមេផ្ទះហើយគាត់មានពេលគាត់អង្គុយលក់ផលិតផលនៅក្នុង Facebook របស់គាត់ដូចដែលបងស្រីលើកឡើងថានៅក្នុងបន្ទប់បសុទ្ធជាយើងអត់បែកបាក់ពីនេះដូចយើងដើរលក់នៅតាមផ្សារណាប៉ុន្តែយ៉ាងណាក៏ដោយយើងសូមឲ្យបងប្អូនប្រជាពលរដ្ឋមិនថាតែបរិសុទ្ធស្ត្រីទេសូមប្រើប្រាស់នៅក្នុងនៃមួយអត្ថប្រយោជន៍ដល់សង្គមដែរផលិតផលទាំងអស់សូមឲ្យជាផលិតផលមួយដែលមានគុណភាពមានការទទួលស្គាល់ពីស្ថាប័នត្រឹមត្រូវនឹងម្យ៉ាងទៀតសូមឲ្យការលក់ដូរទាំងអស់ហ្នឹងគឺកុំឲ្យមានការបោកបញ្ឆោតគ្នាអញ្ចឹងហើយយើងសូមជំរុញលើកទឹកចិត្តបន្ថែមទៀតថាបើសិនជាយើងប្រើបណ្ដាញសង្គមគឺប្រើឲ្យមានប្រយោជន៍បែបហ្នឹងរកចំណូលបានជួយទៅដល់គ្រួសារប្រិមត្តទ្រទស្សនិកជនជាទីគោរពនឹងជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ដែលយើងខ្ញុំទាំងពីរអ្នកបានជម្រាបជូនលោកអ្នកនៅក្នុងនេះបានឈានមកដល់ទីបញ្ចប់សូមអរគុណសម្រាប់ការតាមដានទស្សនារបស់លោកអ្នកនៅពេលនេះវត្តមានយើងខ្ញុំទាំងពីរអ្នករួមនឹងក្រុមការងារសូមអរគុណសូមគោរពលា